នៅសុខក៏មានការជាប់ពាក់ព័ន្ធជាមួយនឹងមនុស្សចំណិតមន្ត្រីចាស់បីចំនួននោះទៅវិញវាមិនត្រឹមតែមានការពាក់ព័ន្ធតែម្ដងទេលោកជឿទេថាប្រកាសជាមានរឿងរ៉ាវផ្សេងផ្សេងទៀតដែលជាប់ពាក់ព័ន្ធក្នុងពុំគ្រឹះនោះជាមិនខានចំមើចម្លាយរបស់ជនសង្ស័យនោះតើគេនឹងដោះសារបែបណាតែក៏ល្អម្យ៉ាងដែរនេះគឺជាតម្រុយល្អសម្រាប់ក្រុមរបស់ពួកយើងវាដូចជាពេលវេលាដែលមកកំណត់ទុកចុះមកតែល្អមានសន្តិការចុះអឡូម៉ូលីកាអឡូគឺបុសណាថើបលីចាប់បានហើយបលីចាប់បុសងហេហេចៃដឹងថាមានរឿងកើតឡើងអត់យីអណងណាហ្នឹងយើងចូលផ្ទះអ្នកមីងទេវីក៏ប្រាំចឹងហ្មងអឺអឺអឺអញ្ចឹងអត់អីទេចាំគ្នាខសួរលោកពីតួថាមានរឿងអីណាអូអរគុណណាស់តាយើងណាបុសណាឡើយកូនមកយើងយូរឆ្នាំហើយណឹងអត់ដែរមានរឿងអីហ្នឹងអូអឡងបាច់ឯងឆាប់ទៅថោលោកពីទួសើថាវាមានរឿងអីបានព្រលីងចាប់គាត់អឺអឺចឹងប៉ឹងបានហើយបាច់វិញនិយាយច្រើនហើយបាយឡើយសួរច្រើនចឹងឲ្យគ្នាមានពេលណាខលទៅលោកពីទួចង់បានទេចឹងអឡូលោកពីទូមិននឹងខ្ញុំខលទៅលោកអត់លើកលើខ្ញុំចាំនៅកន្លែងចាត់អីប៉ាខ្ញុំអោះប៉ុណ្ណឹងបានហើយចឹងទីទៀតជួបគ្នាអ្នកមូលីកានេះពូលងមកដល់ហើយអត់ខ្ញុំសុំទោសផងតែនេះនឹងខកតែខ្ញុំមិនបានលើកព្រោះតែខ្ញុំរវល់ហាត់ប្រាណជាមួយលោកសំរិទ្ធនេះនេះមានការអីមែននេះគឺលោកមាននឹងអត់ហេតុអីក៏ពលីចាប់បសន់ទៅអូរឿងនេះទេអ្នកនឹងតែចាប់អរំពួកអីគ្រាន់តែគាត់មានឈ្មោះខុសខិតតែប៉ុណ្ណោះហើយចុះឥឡូវនឹងគាត់យ៉ាងម៉េចហើយគឺចាំតែសមត្ថកិច្ចរងចាំសួរចម្លើយតែប៉ុណ្ណោះ
ពេលនោះពាក់ព័ន្ធជាមួយអ្នកណាទៀតគឺមិនទាន់ដឹងខ្ញុំសម្រាប់ចិត្តសួរលោកដោយសារតែនីតាគ្នាមានការភ័យខ្លាចតើពីខ្ញុំសម្រាប់ចិត្តថាសួរលោកទៅទោះមិនចង់ក៏ត្រូវតែចង់ដែរក្នុងរឿងនេះនោះនៅមានជំនឿនឹងទៅវិញទៀតតាំងពីគេចាប់និសនទៅតើកូនគិតបែបម៉េចជំទាវម៉ែដូចជាអាណិតនិសនដល់ហើយនៅសុខសុខអង្គូណាមានរឿងបែបហ្នឹងសោះភូមិគ្រឹះរបស់យើងនេះមិនដែលមានចំណេះអក្រក់ក្រក់ពីមុនមកទេជំទាវម៉ែកូនក៏ឆ្ងល់ដែរហេតុអីបានជាមានគិតកម្មមិនចេះចប់មិនចេះហើយអញ្ចឹងខាងប៉ូលីសក៏បានចាប់និសនដែរតើគុំខ្លួនមួយរយៈដែរហើយខាងប៉ូលីសនេះកំពុងតែដាក់ការសង្ស័យមកលើភូមិគ្រឹះរបស់យើងណាកូនមិនដឹងថាត្រូវដោះស្រាយយ៉ាងម៉េចទេបើគេប្រាប់ថាគេមានភស្តុតាងបែបនេះនោះជំទាវម៉ែចុះលើពីបញ្ហានិសរនោះតើកូនគិតមិនដែរគេបានទទួលសំណើពីកូនហើយគឺឲ្យនិសរនេះនៅក្រៅឃុំមួយរយៈសិនជាកម្មពីអ្វីទៅនោះបានជាសមអន្តិទេមកយាយីគ្រូសាស្ត្ររបស់ខ្ញុំបែបនេះឬមួយក៏សមអន្តិទេកំពុងតាមលងគ្រូសាស្ត្ររបស់ខ្ញុំអាឡូលោកនៅណាខ្ញុំនៅក្រៅមកលោកធ្វើកិច្ចការងាររួចរាល់ហើយមកជួបខ្ញុំតិចមកណាបាទមួយសន្ទុះទៀតខ្ញុំទៅដល់ភូមិព្រៃបងឯងណាមិនអីទេធ្វើកិច្ចការងារហើយសំទៅតិចទៀតជួបគ្នាណាលោកបាទជំរាបលាគួរអាណិតទឹកសនណោះមិនក៏មានរឿងបែបហ្នឹងអញ្ចឹងហេតុអីក៏ទៅជាបែបនេះណោះគេមិនមែនជាសាច់ឈាមទេតែគេជាមនុស្សស្លូតត្រង់លោកយាយលោកយាយកំពុងតែចាប់ប្រកាន់ខ្ញុំហ្នឹងណាបើមិនមែនជាឯងតើអ្នកណាអ្នកធ្វើអ្នកណាអ្នកណាមិនសំខាន់សំខាន់ខ្ញុំមិនបានធ្វើឯងថានិយាយមកថាអ្វីដែលអញចង់និយាយប្រាប់យាយនោះវាជារឿងអ្វីទៅហាទេវីអ្វីវាមិនអនិច្ចាទេណាចៅបើចៅអហោសកម្មបានក៏អហោសកម្មទៅអ
ជួយសួរដៃគុណបាទជួយសួរជួយអង្គុយលោកបាទដៃគុណមានរឿងអីចាំបាច់មកទេខ្ញុំកំពុងតែស្មោះស្ម័គ្រយកគូសាររបស់ខ្ញុំហើយលោកសននេះក៏ត្រូវសមត្ថកិច្ចចាប់ទៀតតែពាក់ព័ន្ធនៅខាងកោជការស្វែងរបស់ខ្ញុំនិយាយមិនចេញហាមិនត្រូវលោកក៏ដឹងស្រាប់ហើយថាឯកសារបណ្ដាមរតកនេះក៏បាត់ហើយក៏មានការស្លាប់នៅខាងកោជការស្វែងរបស់ខ្ញុំទៀតខ្ញុំមិនដឹងថាត្រូវដោះស្រាយយ៉ាងម៉េចទេចំពោះបញ្ហានេះរឿងនេះប្រកាសជាមានពាក់ព័ន្ធនឹងបញ្ហាអ្វីមួយតើដៃគុណជួយលើជំនឿទេនេះលោកនិយាយមានន័យថាយ៉ាងម៉េចបើសិនដៃគុណមានជំនឿនិងអបិយជំនឿដៃគុណគួរទៅទៅវត្តចាស់ដើម្បីជួបលោកឪដៃគុណនឹងជ្រះថ្លាក្នុងចិត្តនិងភាពសោកស្ដាយទាំងឡាយទោះបាននឹងបានក៏ដៃគុណបានយល់ដឹងខ្លះកន្លងមកពីហេតុផលនេះដែរនេះលោកស្គាល់លោកឪដែរខ្ញុំស្គាល់លោកឪអូល្អហើយអញ្ចឹងបើលោកស្គាល់លោកឪលោកអាចជួនខ្ញុំទៅជួលលោកឪបានទេបានអីគុណអញ្ចឹងយើងទៅតែម្ដងទេអាត្មាមានពុទ្ធកានេះអាត្មាយល់ឃើញថារឿងរ៉ាវពីអតីតជាតិណាញោមតែគ្រាន់តែអាត្មាចង់ជម្រាបញោមថាអាត្មាយល់រឿងរ៉ាវរបស់ពួកញោមគឺមានចម្ពាក់កម្មពៀបែបនេះឯងអញ្ចឹងខ្ញុំកណាត្រូវធ្វើយ៉ាងម៉េចទៅគុណម្ចាស់ណែមានតែជប់ជុំស្វែងរកញៀនទេណាញោមឲ្យដឹងសັບគ្រប់ទើបកំឡាំងមនុស្សស្រីនោះវាធ្លាក់ចុះបាននេះតើខ្ញុំកណានេះទៅស្វែងរកទុនធានមនុស្សបែបនេះនៅទីណាទៅគុណម្ចាស់ណែគេនេះនៅមិនឆ្ងាយពីញោមទេមានមនុស្សខ្លះមាននិស័យជាសាច់ឈាមរបស់ញោមទៀតអញ្ចឹងខ្ញុំកណាសូមថ្វាយលាសង្ឃាគុណម្ចាស់ចម្រើនពរញោមសន្និការមុននេះតើលោកយល់យ៉ាងម៉េចដែរពីសន្និការរបស់ដៃជគុណខ្ញុំយល់ជាត្រង់លោកមានសន្និការថាមនុស្សមានកម្មពៀមានច្រើនក្នុងអតីតហើយជាប់ពាក់ព័ន្ធនៅក្នុងសាច់ញាតិរបស់ទៀនប្រុសទៀតមិនដឹងថាជាអ្នកណាមួយនៅក្នុងរឿងនេះដែលជាប់ពាក់ព័ន្ធខ្ញុំក៏ឆ្ងល់ដែរតើសញ្ញាខាងណាទៅដែលពាក់ព័ន្ធជាមួយខ្ញុំនោះព្រោះខ្ញុំរាល់ថ្ងៃនេះគឺមានតែអ្នកម៉ែកូនស្រីខ្ញុំរួមជាមួយនឹងក្មួយស្រីរបស់ខ្ញុំតែម្នាក់ទៀតទេចំពោះសញ្ញាដែលសອບពីចំនួនមុននោះ
គឺបាត់បង់ដំណឹងអស់ហើយហើយខ្លះទៀតទើបតែបាត់បង់ជីវិតប្រហែលឆ្នាំមុននេះមកកម្ពីមានពិតមែនហើយកម្ពីសងដោយការដូរញៀនដោយដែលពួកខ្ញុំបានធ្វើកន្លងមកគឺវាពិបាកណាស់ទៀតចំពោះរឿងនេះហ่ะខ្ញុំនឹងពិចារណាថាតើសាច់ញាតិរបស់ខ្ញុំនេះពាក់ព័ន្ធខាងណាខ្លះតើបានហើយយើងឆាប់ត្រឡប់ទៅវិញទៅឡូឡូតកែឯងឆាប់រលួយសងយើងអត់បាននៅថ្ងៃច័ន្ទសប្តាហ៍ក្រោយលោកតកែខ្ញុំអាចសុំពេលមួយរយៈសិនបានអត់លោកតកែមិនបានឯងជំពាក់យើងច្រើនខែហើយហើយការប្រាក់ក៏មិនទាន់បានសងយើងទៀតប្រសិនបើឯងរងមិនបានសងយើងទេយើងនឹងអស់មកឡៃចូលគុកហើយលោកតកែអានគ្រូខ្ញុំផងណាលោកតកែពេលណាដែលខ្ញុំមានលុយខ្ញុំនឹងសងលោកតកែភ្លាមសន្យាខ្យល់របស់ឯងយើងលែងជឿហើយហើយឆាប់រលួយសងយើងឲ្យបាននៅថ្ងៃច័ន្ទសប្តាហ៍ក្រោយអាឡូអឡនអ្នកនាងអ្នកនាងខ្ញុំសុំខ្ចីលុយអ្នកនាងសិនបានអត់អ្នកនាងដោយសារតែខ្ញុំបញ្ញាប់លុយអ្នកនាងអីត្រូវការលុយយកធ្វើអីអូខ្ញុំយកទៅសងថ្លៃលបែងគេហ្នឹងអ្នកនាងក្បែរងាប់ហីនៅមានមកខ្ចីលុយទៀតបើសិនជាឯងចង់បានលុយហ៎ឯងធ្វើការយើងសិនទៅបានអ្នកនាងបានអរគុណច្រើនអ្នកនាងទេវីមានអីក្មួយហ៎មានកាយគេមានរឿងធំហីមានរឿងធំធ្វើអីទៅហ៎តែរឿងនេះអត់ទាន់អាចប្រាប់ទៅនឹងបានទេហើយនេះឯងចាំនិយាយពេលណាទៅណាពេលនេះនិយាយបានទេរឿងគេចាំញ៉ាំពលញ៉ាំនៅពេលក្រោយអូតែមិនអីទេបើឯងនិយាយមិនបានក៏ចាំពេលក្រោយតែរឿងនេះអ៊ំត្រូវដឹងថ្ងៃណាមួយមិនខានណាចាស់ប៉ាអ៊ំនីតានីតាកាត់អីក្មួយនីតាកាត់អីនឹងលោកប៉ុកនីតាទេវីទេវីជួយនីតាផងកូននីតាកាត់អីនីតាកាត់អីនីតាយ៉ាប់ម៉ែក្មួយនីតាដឹងខ្លួនឡើងក្មួយនីតាទេវីជួយនីតាផងកូននីតាយ៉ាប់ម៉ែកូននីតាយ៉ាប់ម៉ែក្មួយនីតាអូចាន់ហើយរៀងតែម្នាក់ឯងអោចាន់តែរៀងតែម្នាក់ឯង
អ្នកនាងហាក់ខ្ញុំមកទីនេះមានការអីមែនអ្នកនាងសំខាន់គឺពិតជាសំខាន់ណាអ្នកនាងឆាប់និយាយមកលើកនេះបើសិនជាអញធ្វើការផ្លោះស្នៀតទៀតកុំថាឡើយលុយកាក់សំបីតែជីវិតអញក៏ស្មើសូន្យដែរម្ដងនេះគ្មានពាក្យថានាងនៅរស់ទៀតទេអ្នកនាងកុំបាត់តែមាត់ពេកយើងហៅអញមកលើកនេះគឺជាលើកចុងក្រោយឯងអ្នកនាងកុំបារម្ភអីនាងម្នាក់នោះនឹងស្រាប់ដូចខ្មោចឆ្កែខ្មោចឆ្មាអញ្ចឹងតើបានហើយឆាប់ចេញទៅបានអ្នកនាងលោកពីទូស្ថានភាពតានតឹងអីសឹងតែរស់ស្មានមិនត្រូវផងនេះមានរឿងអីមើលទៅដូចជាស្ថិតក្នុងស្ថានភាពតច្រកដល់ហើយអញនិយាយទៅនេះតាអញ្ចឹងអ្នកនេះឆាប់ដឹកការប្រាក់សមត្ថកិច្ចទៅដើម្បីពួកគេធ្វើការព្រមទៅអរេអត់តន់តកហល់បានទេណាយើងត្រូវជួយនីតាបានមិនទៅលោកពីទូអ្នកនាងទៅស្ងៀមសិនទៅព្រោះអ្នកនាងនីតាមិនតរិកាប្រាក់សមត្ថកិច្ចឡើយទេមិនអីទេណានីតាបើសិនជាឯងមិនហ៊ានទៅវិញចាំគ្នាជូនឯងត្រឡប់ទៅវិញកុំអីខ្ញុំមិនចង់ឲ្យអ្នកមីងទេវីដឹងតែខ្ញុំយករឿងខាងក្នុងមកនិយាយខាងក្រៅទេតោះអញ្ចឹងខ្ញុំជួយនីតាទៅពីទៅឡើងចុះតែជគុណមានប្រសាសន៍មកតើឲ្យខ្ញុំជួយគិតរឿងអ្វីដែរគ្មានរឿងអីក្រៅពីសំណការរបស់លោកអ៊ុយនោះទេរឿងនេះខ្ញុំក៏មិនយល់ដូចគ្នាហើយខ្ញុំក៏មិនដឹងថាគួរនិយាយអ្វីឲ្យស័ក្តិសមនឹងលក្ខណៈមួយនេះតកោរបស់ខ្ញុំនេះមិនដែលមានពីមុនមកទេធ្វើតែអំពើល្អធ្វើបន់ដាក់ទានហើយរឿងអាក្រក់ៗគឺមិនដែលធ្វើនោះទេហេតុអីបានជាមកជួបរឿងកម្មពៀបែបនេះណាតើសាច់ញាតិខាងណាទៅដែលជាមកចងកម្មពៀបែបនេះនោះកម្មពៀមិនមែនជាផ្សែងហុយរីឯអំពើស្ដែងចេញពីអំណាចចិត្តចុះបើកម្មពៀឆ្លងពីអតីតជាតិទានប្រុសក៏មិនអាចមើលឃើញដូចគ្នាសង្ឃិការបស់លោកឪគឺចង់ឲ្យដេចគុណយល់ពីអតីតកាលរឿងអតីតឆ្លងចូលបច្ចុប្បន្នកាលលុះត្រាតែមនុស្សជាអ្នកប្រព្រឹត្តតែរឿងនេះដូចខ្ញុំធ្លាប់ប្រាប់លោកនរៈអញ្ចឹងគឺគ្រួសាររបស់ខ្ញុំនេះធ្វើតែអំពើល្អធ្វើបុណ្យដាក់ទានហេតុអីបានជាមកជួបរឿងបែបនេះទៅកើតរឿងនេះពិបាកបន្តិចហើយទៀតបើរកសាច់ញាតិទៀនប្រុសឃើញនោះយើងអាចឲ្យពួកគាត់ជួយរំលឹកបានតែនេះទៀនប្រុសមានប្រសាសន៍ថាសាច់ញាតិវងតកោទៀនប្រុសគឺនៅសល់តែទៀនប្រុសមួយប៉ុណ្ណោះតើយើងអាចរកប្រភពផ្សេងទៀតនៅឯណាខ្ញុំវល់អស់ហើយហេតុអីបានជាខ្ញុំឲ្យលោកនរៈនេះជួនខ្ញុំមកទីនេះដើម្បីបំបត្តិការស្មុគស្មាញអូរឿងមួយទៀតបើសិនជាលោកនរៈរកឃើញបំណាំមរតកហើយលោកចាំប្រាប់ខ្ញុំតាមក្រោយក៏បានដែរណាបាទទៀតប្រុសយ៉ាងម៉េចហើយអត់សុខទេអត់ទេលោកតើពេលណាទើបខ្ញុំមានសេរីភាពវិញទៅចាំចម្លើយប៉ាត់ពីលោកសិនបាយទៅសិនទៅហើយជាយាមរកនឹងចម្លើយយើងនឹងសួរលោកម្ដងទៀតមើលទៅស្ថានភាពរបស់ជនសង្ស័យមកដូចជាមិនប្រកបដោយសារម្ដងនិយាយឆ្វេងម្ដងនិយាយស្ដាំ
ប្រវត្តិនិយាយគ្នាបើស្ថានភាពប្រែប្រួលបែបនេះពួកយើងពិបាករកការពិតហើយក្រុមប៉ូលីសចំនួនខាងសួយចម្លើយគេបានទុកជនល្មើសនៅខាងក្រៅរងចាំការស្នើសុំពីខាងភូមិគ្រឹះបើសិនករណីនេះវាមិនពិតបើបានបែបនេះគឺល្អហើយពួកខ្ញុំនឹងធ្វើការបន្ថែមទៅលើការងារមុននេះបានមនុស្សមិនបានចម្លើយវាពិតពិបាកណាស់តែសង្ឃឹមថាចម្លើយនោះជាការពិតទៅចុះខាងសមត្ថកិច្ចក៏មិនធុំធត់ដែរដែរលោកចាំតែមើលទៅលោកនិយាយត្រូវបើមិនធុំដែរមានបានផលទេសូមកុំតែលើកលែងក្នុងករណីមុននេះទៅនិយាយតាមត្រង់ណាខ្ញុំមិនទុកចិត្តមន្ត្រី3ចំនួនស្អីនោះទេខ្ញុំខ្លាចតែថ្ងៃណាមួយគាត់ដេកល្បិចវាយបោកមកពួកយើងវិញណាពួកយើងច្បាស់ចាំខានហើយគេមិនប្រហែលទេបើគេមិនហ៊ានគេមិនមែនជាមនុស្សបីចំនួនឡើយសូមបើដោយការគិតរបស់ដៃគុនចុះលោកកេតរាឲ្យខ្ញុំសុំទោសលោកផងណានៅរឿងរ៉ាវដែលខ្ញុំធ្វើពីមុនសុំលោកដឹកលែងទោសខ្ញុំផងណាខ្ញុំមិនបានចោទប្រកាន់អីលោកទេតែខ្ញុំកំពុងតែរើភីផោតាំងពីលោកខ្ញុំក៏មានភីកោះក្តៅមកកម្រិតទៀតដែរដោយសារតែភាពល្ងងខ្លាយរបស់ខ្ញុំមួយពេលនេះធ្វើឲ្យខ្ញុំមកធ្វើអីមកបានគិតមុខគិតក្រោយជាពិសេសក្នុងរឿងហ្នឹងណាសឹងនឹងថាខ្ញុំគ្មានពេលបាននិយាយជាមួយលោកកេតរាតទៅសោះដឹងហេតុដឹងផលបែបនេះគឺល្អហើយព្រោះអីពួកយើងក៏ជាមន្ត្រីរាជការនៅក្នុងស្រុកមានមុខមានមាត់ម្នាក់ដែរខ្ញុំអរគុណលោកកេតរាខ្លាំងមែនទែនដែលលោកបានយល់ច្បាស់ពីរឿងនេះអញ្ចឹងខ្ញុំសូមលាលោកកេតរាទៅមុនហើយណាមិនទេលោកទៅចុះរឿងតិចតួចប៉ុណ្ណឹងសោះមិនក៏សំដាយសោះម៉េមានការឯសំខាន់ក៏ឆាប់និយាយមកខ្ញុំគ្មានពេលទៅស្ដាប់ភាសាសាររបស់អ្នកយើងទេយ៉ាងម៉េចស្ដាប់លេងចុះហើយហ៎ព្រោះតិចរបស់លោកមានតែភាសាសัตว์ពាក្យផ្អែមហាញដែលលោកធ្លាប់មានពីមុនលោកក៏បំភ្លេចទាំងអស់នេះគឺជាមនុស្សដែលខ្ញុំធ្លាប់ស្គាល់ពីមុនធ្លាប់តែតែខ្ញុំមិនបានកត់ត្រាទុកទេខ្ញុំរក្សាទុកតែការស្លាប់របស់អប្សរតែប៉ុណ្ណោះមួយម៉ាត់ណាកាអប្សរពេញម៉ាត់ណាកាអប្សរម៉េចអប្សរនឹងគឺជាកូនដណ្ដឹងរបស់លោកមែនមិនមែនទេតែអប្សរជាមនុស្សដែលនៅក្នុងចិត្តរបស់ខ្ញុំកុំខិតលើកបងត្រកូលខ្ញុំឲ្យសោះណាហើយកុំលេងសើចជាមួយនឹងពាក្យសន្យាឲ្យសោះខ្ញុំមិនបានស្ដាប់មិនបានខ្វល់ពីសម្ដីអ្នកនាងនិយាយមកនេះទេលោកកេតរាលោកកេតរាលោកកេតរាលោកត្រូវចាំណាបើសិនជាខ្ញុំមិនបានលោកអ្នកណាក៏មិនបានលោកដែរមិនថាជាតិនេះឬក៏ជាតិមុខតែវិញម្នាក់នេះនឹងចាប់ជានិច្ចនៅសុខក៏មានការហេតុការណ៍កាត់ឡើងព្រមគ្នានេះវាកាន់តែច្បាស់ណាថាគេតកគេជាអ្នកណាលោកសន្និដ្ឋាននេះគឺសំហេតុផលហើយគឺគ្មានអ្វីក្រៅពីបងប្អូនដែរជានិច្ចនេះនោះទេនេះលោកនិយាយថាម៉េចលោកកំពុងថាគឺគ្មានអ្នកណានៅក្រៅក្នុងនឹងទេវីនោះទេគឺមានតែអ្នកនាងម្នាក់គត់ខ្ញុំមិនលោកវរៈបានទៅសារភាពនៅស្រាស្រុកអស់ហើយខ្ញុំក៏បានបន្ទោសគេហើយដែរគ្រាន់តែចង់មានចង់បានគេក៏ទៅធ្វើរឿងបែបនេះសំណៅចាស់មិនអាចលុបបាត់ដានបានទេទោះព្យាយាមយ៉ាងណាក៏នៅតែមានស្នាមដែរមិនយូរមិនឆាប់ទេគេតកោវិញត្រូវតែរើមុខឲ្យឃើញនេះលើកទៅតែម្ដងទេខ្ញុំកំពុងតែតាមរកគិតកោសាឡាប់មួយអប្សរហ្នឹងណា
ចុះរឿងរ៉ាវនេះវាទៅជាយ៉ាងណាវានៅមិនឆ្ងាយទេប្រហែលនៅក្រោមឃ្លីកនេះក៏ថាបានដែរណាលោកហើយលោកមានជួយរកយុត្តិធម៌ឲ្យនឹងខ្លះខ្លះទេលោកនិយាយនេះនិយាយមានន័យថាម៉េចអញ្ចឹងខ្ញុំឡើងទៅលើសិនហើយបើមានឱកាសយើងនឹងពិភាក្សាគ្នាបានយូរជាងនេះបន្តិចទៀតជំរាបសួរលោកអ៊ំរ៉ាវ៉ាឌីល្អហើយក្មួយជំរាបសួរលោកអ៊ំល្អហើយក្មួយហើយចុះថ្ងៃនេះអពុករបស់ក្មួយមិនមកស្លាប់ស្រុកទេគឺលោកពុកគាត់ទៅក្រុងឧដុង្គដើម្បីរកផុសតាំងពីការបាត់ខ្លួនរបស់បងអប្សរលឺថានាងស្លាប់ហើយមែនទេខ្ញុំក៏មិនទាន់ដឹងដែរលោកអ៊ំហើយក៏មិនទាន់ច្បាស់ 100% ដែរខ្ញុំពិតជាអាណិតបងអប្សរខ្លាំងណាស់អញ្ចឹងខ្ញុំសុំលាលោកអ៊ំត្រឡប់ទៅវិញល្អហើយក្មួយនាងតេវីលឺថាមនុស្សដែលជាឆ្អឹងទៅតែងកនរបស់នាងគេស្លាប់បាត់ហើយចង្កៀងផ្ទះអ្នកណាផ្ទះអ្នកនឹងជាអ្នកបំភ្លឺហើយនាងក៏មកកកាយនៅក្នុងរឿងនេះឯសោះព្រោះនាងមិនមែនជាតួនៅក្នុងរឿងនេះទេណាណែសម្ដែងតែម្នាក់ឯងទីមិនសមទេណាឲ្យសាក់ស៊ីជួយសម្ដែងណែទេអូវិញមករកគិតតកឃើញនៅអញ្ជើញតាមសម្រួលព្រោះថានេះចង់ធ្វើជាតួសម្ដែងនៅក្នុងរឿងមួយនេះហេតែយើងសូមផ្ដាំណាបើសិនជាសម្ដែងអីជួយសម្ដែងឲ្យវាសមខ្លះផងនាងតេវីនាងតេវីលោកធ្លាប់រស់នៅសុខក្រៅជាមួយនឹងលោកកេត្រាលោកប្រហែលជាយល់ពីគេច្បាស់ហើយនិយាយនេះមានន័យថាម៉េចខ្ញុំគឺនឹងគេគឺជាមិត្តភក្តិពិតមែនក៏ប៉ុន្តែរឿងក្នុងនឹងក្រៅខ្ញុំមិនដែលសួរប្រវត្តិពីគេនោះទេមនុស្សចូលចិត្តលៀបពណ៌ហើយលៀបលន់ពីក្រៅតើលោកយល់យ៉ាងម៉េចដែរខ្ញុំធ្លាប់ស្គាល់គេកន្លងមកក៏ប៉ុន្តែខ្ញុំមិនដែលដឹងថាគេចូលចិត្តលៀបពណ៌បែបនេះទេគេធ្លាប់ជាគូដណ្ដឹងរបស់ខ្ញុំពីមុនមកតែខ្ញុំស្មានមិនត្រូវពេលនេះទៅខ្ញុំក៏លែងមើលច្បាស់ពីចរិតរបស់គេច្បាស់តែលោកកេតរាគឺជាមនុស្សល្អមិនដែលសារអំពើក្រពីមុនមកទេក៏ប៉ុន្តែមិនដឹងថាមកពីមូលហេតុអ្វីទើបគេធ្វើអំពើបែបនេះគេប្រហែលជាមិនច្រឡំទេមើលទៅថាត្រកោរបស់ខ្ញុំនឹងលើកលែងឲ្យគេហើយចូលអ្នកនាងហៅខ្ញុំមកទីនេះមានការអីមែនខ្ញុំគ្រាន់តែចង់បញ្ជាក់ពីហេតុផលកន្លងមកបានមានកាយទេខ្ញុំសូមលៀននឹងទៅវិញសិនហើយអ
ឯផលគឺកាត់ឡើងស្រុកនេះហើយណាលោកគុកលោកគុកជួយចារណាទៅថារឿងរបស់នេះតែប៉ុណ្្នឹងនៅលើទេវីទាំងអស់មែនទេឯផលអ្វីហើយកូនស្ថាននៅលើអ្វីថោកទីបពុកនឹងជួបលោកបតរៈឥឡូវនេះនៅផ្ទះរបស់គេលោកពុកស្ដាប់កូនសិនណាថារឿងរបស់នេះពាក់ព័ន្ធជាមួយនឹងមនុស្សម្នាក់ហ្នឹងពុកស្ដាប់កូនអញ្ចឹងកូនធ្វើរឿងមួយនេះទៅបាទលោកពុកថ្ងៃនេះមេឃដូចជាក្រៅសុខសាន្តដល់ខ្ញុំមើលទៅចិត្តលោកកេតរាដូចជាមើលមិនធ្លុះសោះក៏បដិងដងគ្នាខ្លាំងការវើយយើងមិនចូលចិត្តទេធប់សិនមិនមែនរឿងត្រូវនិយាយជាមួយខ្ញុំទេថ្ងៃនេះចាំដល់ថ្ងៃនោះទៅយើងមិនចង់និយាយជាមួយនឹងមនុស្សដូចលោកទេច្បាស់ហើយថាគ្មានរឿងរ៉ាវជាមួយនឹងខ្ញុំនោះសុំទោសផងតែមានសំណួរមកសួរខ្ញុំនោះកុំក្រាន់បាបពេកមិនយូរនឹងឆាប់ឯងគង់តែដឹងទេអាអំនូតខ្ញុំមិនខ្វល់ពីការនិយាយបំភ្លឺរបស់នាងទេនាងមកសួរនំលោកដោយសារតែនាងចង់ដឹងពីចិត្តរបស់ខ្ញុំតែប៉ុណ្ណោះខ្ញុំក៏ឆ្ងល់ដែរពីការណាត់ជួបរវាងនាងនិងខ្ញុំក៏ប៉ុន្តែពេលដែលខ្ញុំបាននិយាយជាមួយនាងខ្ញុំមានអារម្មណ៍ថានាងទេវីមកខុសពីចិត្តណាវាមិនមែនជារឿងរបស់ខ្ញុំទេដែលខ្ញុំត្រូវដឹងលឺពីការសន្ទនានោះអូអញ្ចឹងសារាខេមបានប្រាប់លោកអំពីការធ្វើសមាជិកនេះពេលខាងមុខទេអត់ទេដូចជាមិនបានដឹងពីផែនការមួយនេះទេលោកត្រៀមខ្លួនទៅពេលដល់ថ្ងៃកម្មវិធីលោកប្រកាសយកស្រីស្អាតអ្នកទៅហើយជួយខ្វល់ឲ្យស័ក្តិសិទ្ធិទៅព្រោះនាងមិនបានខ្វល់ពីលោកទេខ្ញុំប្រហែលជាត្រូវបន្តការសិក្សាព្រោះអីខ្ញុំចង់បញ្ចប់ការសិក្សានៅឯប្រទេសក្រៅឲ្យបានជាប់ល្អបែបនេះក៏ល្អដែរខ្ញុំគ្រប់ត្រួតខ្ញុំគិតថាលោកគួរតែរកនារីផ្សេងដើម្បីជំនួសកន្លែងនៅនឹង TV ដើម្បីលះបង់ភាពនៅលីរបស់លោកណាអត់ទេខ្ញុំបានបោះចិត្តឲ្យអប្សររួចហើយខ្ញុំគិតថានាងប្រហែលជាស្លាប់បាត់ហើយប្រកាសអប្សរបានស្លាប់បាត់ហើយចឹងខ្ញុំសូមលាលោកទៅវិញសិនហើយអរចិនតែរៀងតែម្នាក់
hết ấy bàn con TV để bỏ cho nhau. Tư chị bán đi nè. Khi em đang tập bẩn năng, hai nên miên trần tiện đã khi em chạm mặt ở. Bà ông chơi lợi ca chỉ ca sầm ngạt phong nè. Hay vừa tha khi em thành lại miên TV gọn đằng. Anh có mà đọng ấy, nơi chỉ mời ông ấy nó. Cha, bà ông. Ta, lại làm thế. ពួកខ្ញុំកណាគួរតែធ្វើយ៉ាងម៉េចមានពួកខ្ញុំនេះត្រូវតែមានភារៈអ្នកប្រមល់គ្នាគ្នាបានគ្រប់ហើយធ្វើពិធីនេះម្ដងទៀតអ្នកលើយ៉ាងណាកុំឲ្យអ្នកណាដឹងឲ្យសោះបញ្ឈប់ការចងខៀតមួយនេះទៅយាយនេះ ដឹងគ្រប់ហេតុផលទាំងអស់ថាចៅកំពុងតែធ្វើវាតែយាយនៅតែមិនយល់ហេតុផលមួយយាយគ្រាន់តែបន្តភាពស្រស់ស្អាតហើយនឹងស្នែងមរដំរីតែប៉ុណ្ណោះ